វង Sad Man អត់ចង់សบายសบายទស្សនាជាមួយនឹងកម្មវិធី Happy Live Show ចង់តែចង់ក៏ចង់តែតើបងជម្រាបមួយណាដល់លោកអ្នកពេញចិត្តតោះលោកបងបងជម្រាបតាមរយៈ Facebook ទាំងអស់គ្នាហើយមានអ្វីចង់និយាយទៅកាន់ក្រុមគូសាមិត្តភ័ក្តិឬក៏មនុស្សជាទីស្រឡាញ់ឬចាំមិនទៀតតោះវីដេអូ Call ទាំងអស់គ្នារំកាច់ចង់គេអោតុនអារម្មណ៍របស់ស្រីអស់នេះគឺមាននៅក្នុងកញ្ចក់ទូទាត់ថោនមួយ GTV ប៉ុស្តិ៍លេខ4នៅក្នុងកម្មវិធី Happy Live Show ដែលមានផ្សាយជូនទស្សនាជារាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង11ដល់ម៉ោង12ថ្ងៃត្រង់ Happy Live Show ឧបត្ថម្ភដោយ